Cha mơ một platter sman đó swami ni kyong quạt hành đá cái bông phồn. Cha tam bất sật dạ shiitake rồi bỏ Japan á. Cha dây bị tha ru chiết ngang cọp khơi hơi sọt tặng mòn. Cha chầm này tray ní vĩnh ni kyong khơi lực tìm mùi ai tăng vì mau Japan á. Cha mơ này là smooth chai hay lọ mơ mình tên. Cha cái tròn đặc xài chế án bỏ Japan hay ăn biên cleanse oi tê. Cha mình đăng chỉ tray nghiết rồi có tray cha đây bông phồn. Cha nơi sọc Japan khai đọc mùi ní cứ miên tê spiếp sọc chơ bọc rồi home sát mình tên. Chẳng hay nhưngខ្ញុំពីអ្នកស្វាមីបានធ្វើដំណើរចាទៅមើលស្លឹកឈើពណ៌ក្រហមដ៏ស្រស់ស្អាតនៅប្រទេសជប៉ុនចាប៉ុន្តែមិនទាន់បានទៅដល់កន្លែងមើលស្លឹកឈើពណ៌ក្រហមនឹងទេចារវល់តែលងស្នេហ៍នៅ Michinoeki ចានៅតាមផ្លូវគេមានលក់ផ្សិតយ៉ាក់ចេះឯងហើយនិយាយពីថាធំមែនតែនតាំងពីមកជប៉ុនអត់ដែលឃើញទេបងប្អូនអើយផ្សិតនេះគេដាំធម្មជាតិនៅក្នុងព្រៃភ្នំអញ្ចឹងចាមានរសជាតិផ្អែមឆ្ងាញ់ប្លែកមែនតែននិយាយពីទំហំវិញធំជាងមុខស្វាមីនេះខ្ញុំទៀតចាហើយដាក់ចូលទៅកន្លែងចក្រានដុតហ្នឹងចាទៅចាដាក់អត់ចង់ចូលហើយស្វាមីខ្ញុំថ្ងៃនេះគឺផ្អែមមាត់មែនតែនបងប្អូនមើលទៅមុខទៅដឹងហើយចាឆ្ងាញ់ខ្លាំងមែនតែនហ្មងឡើងក៏អូបឈ្ងុយចានេះអាំងហើយក្តៅក្តៅហុយហុយបងប្អូនមានហូរទឹកមកអូយជាតិឆ្ងាញ់មែនតែនចារបៀបអាំងផ្សិត shiitake នេះឲ្យមានរសជាតិឆ្ងាញ់តាមបែបចាជនជាតិជប៉ុនចាស់ចាស់គាត់ធ្វើគឺមានតែដាក់រោយអំបិលតិចតិចទេចាឆ្ងាញ់ខ្លាំងហើយចេញជាតិផ្អែមមកពីផ្សិតនឹងតែម្ដងចាបងប្អូនចូលចិត្តផ្សិតអាំងដូចនឹងខ្ញុំអត់ចានឹងខ្ញុំចូលចិត្តលេខ1ហើយចាសំបីតែស្វាមីនេះខ្ញុំក៏គាត់ថាដែរចាទឹមតែឃើញលើកទី1នឹងឯងផ្សិតធំអញ្ចឹងណាចានេះយើងឲ្យឈ្មោះថាផ្សិត shiitake យ៉ាចាដាក់ឈ្មោះខ្លួនឯងធំពេកចាមើលអ្នកធំជាងមុខទៀតចាមួយនេះឡើងប្រប៉ិនចានបាយតែម្ដងបងប្អូនអើយចាល្អមើលណាស់ចាជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះជួបជាមួយនឹងខ្ញុំលក្ខិណានៅប្រទេសជប៉ុនចានេះគឺជាផ្សិត shiitake របស់ជប៉ុនហើយប្រហែលជាបងប្អូនមួយចំនួនគាត់ធ្លាប់ឃើញជាផ្សិតក្រៀមនៅស្រុកខ្មែរចាផ្សិតនេះគឺមានដាំដុះនៅប្រទេសជប៉ុនកូរ៉េហើយនិងចិនចាគេថានៅអាស៊ីយើងនេះគឺនៅតំបន់ភ្នំដែលមានដើមឈើច្រើនចាគឺអាចដុះផ្សិតនេះហើយចាបើនៅជប៉ុនគេដាំនៅព្រៃភ្នំហើយគេដាក់មេរបស់វានឹងភ្ជាប់ទៅនឹងដើមឈើចាហើយគេយកទៅកូរចោលរយៈពេល1ឆ្នាំកន្លះបានដុះផ្សិតនឹងចេញមកបងប្អូនចានេះគេឲ្យវាដុះដោយធម្មជាតិចាហើយគេលក់មកទីផ្សារចារសជាតិឆ្ងាញ់ជាងផ្សិតធម្មតាទៀតចាមើលស្វាមីនេះខ្ញុំក៏ដាក់ផ្សិតហ្នឹងចូលទៅកន្លែងអាំងចាដាក់អត់ចូលទេទៅកន្លែងគល់វាចាត្រូវតែកាត់ខ្លះហើយចានិយាយពីថាតើដើរលេងថ្ងៃនេះគឺសំណាងមែនតែនចាប្រទេសបានផ្សិតធំជាងគេហើយចាតាំងពីមកជប៉ុនអត់ដែលឃើញទេចាវិធីធ្វើគឺងាយមែនតែនរោយអំបិលបន្តិចបានហើយចាអាំងតែ10នាទីគឺបានបែបនេះឯងចាអូយឆ្ងាញ់មែនតើឡើងឈ្ងុយក្អូបហ្មងបងប្អូនចាយើងអាំង2លើកបងប្អូនអើយចាឥឡូវយើងយកមកហាន់ភ្លក់មើលម្ដងសិនចាតើមានរសជាតិយ៉ាងណាទៅចាឥឡូវនេះយើងយកមកដាក់លើជ្រុញចាឡើងស្រូបជាប់ហ្មងហើយឡើងតប៉ែតចានេះឥឡូវយើងចាប់ផ្ដើមហាន់មើលចាអូយនេះតំណងដល់ហើយបងប្អូនអើយចាផ្សិតធំទាល់តែហាន់ដុំចេះចាបានស្រួលញ៉ាំហើយសាច់គេឡើងក្រាស់ហ្មងបងប្អូនអូយចង់ញ៉ាំមែនតែនក្តៅហុយចាឥឡូវភ្លក់មួយម៉ាត់សិនចាទ្រាំអត់បានទេចុងភៅចានេះមិនមែន100ស្រទាប់អីទេបងប្អូនគឺផ្សិតហើយរសជាតិឆ្ងាញ់ខ្លាំងមែនតែនដូចសាច់មាន់តិចដូចសាច់អីទេបងប្អូនអើយចាមើលមុខអ្នកភ្លក់ចាត្មមតែអាំងហើយហ្នឹងគឺឆ្អែតល្មមចារបៀបអាំងរបស់ជនជាតិជប៉ុនដែលគាត់បង្ហាញប្រាប់នាងខ្ញុំគាត់ថា shiitake នេះបើសិនជាអាំងគឺរោយអំបិលតែបន្តិចបានទេបងប្អូនកុំរោយច្រើនពេកប្រយ័ត្នប្រៃចានៅពេលដែលយើងអាំង10នាទីអញ្ចេះចាក្លិនវាគឺឈ្ងុយមួយបែបបងប្អូនអើយប៉ុន្តែបើសិនជាចង់អាំងឲ្យនៅមានជាតិសំណើមច្រើនជាងហ្នឹងចាបងប្អូនអាំងតែ8នាទីបានហើយចាមើលណែបានមួយចានឥឡូវយើងរៀបចំដាក់អាំងលើកទី2បងប្អូនថ្ងៃនេះមិនបាច់ញ៉ាំបាយក៏បានដែរចា buffet ផ្សិតតែម្ដងទៅសម្រក់គីឡូផងចាអ្នកថននិយាយច្រើនពេកគេឲ្យមួយម៉ាត់ដែរចាភ្លក់មើលសិនឆ្ងាញ់ឬក៏មិនឆ្ងាញ់ត្រូវថែមថយគ្រឿងអីខ្លះចាតាមពិតមិនបាច់ថែមថយអីទេចាឆ្ងាញ់តែម្ដងផ្សិតនេះយើងត្រឡប់មកចាវាឡើងតប៉ែតអញ្ចេះឯងបងប្អូនអើយចាមើលនេះក្តៅហុយជាមួយនឹងខ្ញុំយកទៅដាក់កន្លែងភ្លឺឲ្យបងប្អូនមើលចានេះឃើញផ្សែងហុយចេញមកហ៎ចាហើយមានជាតិទឹកចេញមកតែម្ដងអូយចាឡើងក្អូបឈ្ងុយផ្អែមពេញក្នុងមាត់ហ្មងចាបងប្អូនប្រហែលជាធ្លាប់ភាសាផ្សិតអាំងដែរចាមានច្រើនប្រភេទនៅស្រុកជប៉ុនណាចាប៉ុន្តែសម្រាប់ផ្សិត shiitake នេះចាគឺរសជាតិមួយអែមហ្មង
Cha sầmรับcô sật nâng cứ dương tục vì cha vô từ bồng pong và thèm tiết á cha chăng pek ở lời ní rồi dòng bờ ăn lược tì pi bồng pon cha ăn pram nị ti háo dương prai về tờ lọp mau hàng lừa với nhé cha đã tại bay nị ti buồn nị ti ấy tiết tới ba này cha ní rồi chỉ srai sật ăn rồi bỏ dương cha lược tì pi cha lược ní bồng pon ơi play bền tên cha mơ pi chừng ngày tới đôi đợt ăn cha bàn tay sật tê bồng pon cha ní hàn hơiมื่อเนี่ยใส่เกลังกระมองบางปอนเลยจานี่เกลูขนมสัตว์มวยนั่งดำไหลประหารจีมวยโรยเย็นจะประหารจีใบปอนเรียลเยิงจะดักเมาขังเลือนเจเตอร์ปัวสมบูรณ์จะเสดียงนั่งสนุกดักไม่เต้นบางปอนเลยโดยนะจะตามปิดนั่งคือสัตว์แย่นี่ซะจะขังในวิ่งเสดียงนั่งมาโรยสตอบเยิงอะบางปอนในจงเพอกอดเปิดเปรียงสบายจะสัตว์จุนยัยนะเลือกหน้าจานเฮ้ยจับสันนี่คือยังอังระยะเปรประหารเจียปรำใบนิตีจาจังครั้งนี้คืออดสกรีมเตจาวีเรียงต้นให้โปเป็นดอกจิตตึกแต่มาดองจารู้เจกาสระจังยังนอมคณีโยตัวพลุตึงออกคณีบางปนนี่ไอ้สัตว์ยังจามีนปีรู้จิตจามวยครีมมวยเตียดอดสกรีมจาจงเพิ่กดพลุสันจามุนดังโยเตอมันดังดัชงานอยู่ดูกับมันชงานจาเมื่อมกเตอเกินเตจาชงานเป็นเตนบางปนจะจองตะพลุหมองจะไงนี่นึกยมปลาตะกิลุสเต็กแบบนี้เองจะตะกิลุนี่ช่างคลั่งเหมือนเต้นมีนรูจีเดียงไปไอ้เมื่อสันจุบองโปนาโจลเจ็ดปลามวยนี่จะเลยจงเพอกดพลุห้าวบองโปเนยเนี่ยจะกุยตกตรมตรึลึกนี่จะช่างคลั่งเหมือนเต้นอย่าไปท่าพลุหลังจะไอ้ได้บองโปนบัดยำใบได้ไงนี่จะนี่กิลุโจลตะกิลุเหมือนนึงจะยำเตอรู้เชียดโดยใส่มอนยืงไอ้จะโดยใส่ไอ้มาอย่างจะมวยเป็นเตี้ยทั้งไงนี้ยืงยำนัดโตจะจีประเภทเสียงปะประบอจะปนนะจะยำเตอเอาเมียนสกปรกล้อสำรูประเวียนกับเปียจะเนี่ยนะจุดสอไอ้ยำเตอฉับดอกบางปนจะเอาคนจานสำหรับการความตรอวิดีโอระบายขยมจะในวิดีโอคราวหนึ่งบางหางจุนบางปนในติสเพียบดอกสลอสอาร์ตนี่เราเดินสลักเคยจุดในญี่ปุ่นจะจำเรียบเลี้ยยังจุกนี้ในวิดีโอคราวบายบาย